Hi everyone, nice to see you again. Now let's translate three more useful everyday English idioms with me. The first idiom of the day is means that's humorous, not able to see well. It's humorous, not able to see well. Uh, idiom ហ្នឹងគឺយើងប្រើនៅក្នុងសារភាពមួយដែលយើងគួរគិតថាវាគួរឲ្យអស់សំណើចណាឬក៏យើងនិយាយលេងសើចទៅកាន់មិត្តភក្តិយើងឬនរណាម្នាក់ដែលមានន័យថាมันអាចឃើញច្បាស់มันអាចមើលឃើញច្បាស់ឬក៏มันអាចមើលឃើញបានល្អអញ្ចឹងទៅso the answer is blindness yep hey here is blindness a bad អញ្ចឹង she's as blind as a bat without her glasses she's as blind as a bat without her glasses នាងខ្វាក់ដូចបជាវអញ្ចឹងដោយមិនពាក់វ៉ែនតារបស់គាត់អូខេអានេះគឺជាន័យត្រង់ណាតែបើយើងគិតជាន័យប្រៀបធៀបទៅឬក៏អ្វីដែលយើងមានន័យឲ្យចំទៅគឺចង់មានន័យថាអញ្ចេះអឺតើអត់ពាក់វ៉ែនតាទៅគាត់ល្ងឹតហ្មងណាគាត់ល្ងឹតគាត់មើលអត់ឃើញទេអញ្ចឹងណាល្ងឹតឬក៏មើលអត់ច្បាស់ទេគាត់ថាគេឧទាហរណ៍ទៅនឹងគេប្រៀបធៀបទៅនឹងសត្វបជាអញ្ចឹងទៅ Okay, so the answer is blind as a bat. And for the next one, អឺចឹង idiom ហ្នឹងគឺចង់សំដៅលើអូខេចឹងខ្ញុំប្រាប់ idiom មុនសិនណាអូខេឥឡូវសូមអានសិន A situation in which people with almost no experience or knowledge is give advice to others who also have no experience or knowledge. A situation in which people with almost no experience or knowledge give advice to others who also have no experience or knowledge. ចឹងគេសំដៅទៅលើស្ថានភាពមួយដែលមនុស្សអឺស្ទើរតែគ្មានបទពិសោធន៍សោះ okay with almost no experience ស្ទើរតែគ្មានបទពិសោធន៍សោះឬក៏ស្ទើរតែគ្មានចំណេះវិជ្ជាសោះឲ្យយោបល់ឬក៏ទូន្មានណាឲ្យជាដំបូន្មានឬក៏ទូន្មានទៅមនុស្សផ្សេងទៀតដែលមិនមានបទពិសោធន៍ឬក៏ចំណេះដឹងតតែសោះផងដែរអញ្ចឹងន័យជារួមមានន័យថាអ្នកដែលអត់សូវចេះទេប៉ុន្តែទៅឲ្យដំបូន្មានអ្នកដែលគ្នាអត់ចេះទៅពេលអញ្ចឹងបានអីបានតែអត់ចេះដូចគ្នានឹងអត់មានចំណេះអីពិតប្រាកដទេ Alright so the answer to this idiom is the blind leading the blind the blind leading the blind ន័យត្រង់មនុស្សខ្វាក់ភ្នែកឬក៏ជនពិការភ្នែកអឺដឹកនាំឬក៏ដឹកដៃអ្នកពិការភ្នែកជនពិការភ្នែកចឹងន័យត្រង់ប៉ុន្តែន័យប្រៀបធៀបគឺដូចដែលយើងនិយាយចឹងណាអត់សូវចេះទេប៉ុន្តែទៅជាឲ្យដំបូន្មានទូន្មានទៅនរណាម្នាក់ដែលគ្មានបទពិសោធន៍អញ្ចឹងទៅ Okay the blind leading the blind okay and the last one អឺគេចង់ប្រើសំដៅទៅលើ saying when you love somebody or you cannot see their faults saying when you love somebody you cannot see their faults ចឹងវាជាសុភាសិតចង់និយាយប្រើប្រាស់វានឹងសំដៅទៅលើនៅពេលដែលអ្នកស្រឡាញ់នរណាម្នាក់អ្នកមិនអាចមើលឃើញកំហុសរបស់គេទេតែពេលស្រឡាញ់នរណាម្នាក់មើលអត់ឃើញកំហុសឲ្យល្អគ្រប់យ៉ាងហ្មងណាAlright, so the answer is love is blind. Love is blind. គេអញ្ចឹងសេចក្តីស្រឡាញ់គឺខ្វាក់ភ្នែកចឹងហើយមើលអត់ឃើញទេល្អទាំងអស់ Okay, love is blind. Okay, so that's it for today, everybody. Thank you so much. I'll see you next time. Take care and bye.